បើសិនជាយើងអត់មានវិន័យខ្លួនឯងទេគឺយើងតែងតែប្រហែសខ្លួនឯងរហូតហើយតែយើងធ្វើមិនបានចង់ចង់ចង់តាមទេអញ្ចឹងខ្ញុំជួយចាំដែរថាដើម្បីចង់ឲ្យបានលទ្ធផលលើកពីដែនកំណត់តែយើងគិតថាអាចសម្រាប់បានគឺសូមឲ្យដាក់ការកំណត់ប្រែងប្រកបតាមមានវិន័យទៅជាមួយផងហើយជាវិន័យគឺជាច្បាប់ជាក្រឹត្យកំណត់សកម្មភាពខ្លួនឯងតែបើយើងចង់ធ្វើគឺយើងត្រូវធ្វើក្រឹត្យធ្វើឲ្យរហូតដល់ចង់ចង់ចង់តាមទៅ